ែចង់បានលេខពិសេសមែនទេកាន់តែពិសេសកាន់តែលឿនជាមួយសេវាកម្មទីលេខទូរស័ព្ទតាមប្រព័ន្ធអនឡាញដែលជាសេវាកម្មថ្មីដំបូងបង្អស់របស់មិត្តហ្វូនឥឡូវនេះអ្នកអាចឆែកនឹងទិញលេខទូរស័ព្ទពិសេសលេខខែគូកំណើតលេខខែអនុស្សាវរីយ៍លេខស្រដៀងគ្នាឬលេខនាំសំណាងបានដោយងាយនឹងឆាប់រហ័សតែគ្រាន់តែផ្ញើសារឬខមមិនទៅក្នុង Facebook Fanpage របស់មិត្តហ្វូនឬឆាតមក Viber នឹង LINE ដែលមាន ID 0979 9092 0